រមណីយដ្ឋានប្រាសាទព្រៃប្រសាក់ជាតំបន់ទេសចរប្រវត្តិសាស្ត្រនៅស្រុកស្វាយជ្រុំរមណីយដ្ឋានប្រាសាទព្រៃប្រសាក់ជារមណីយដ្ឋានប្រវត្តិសាស្ត្រមួយនៅខេត្តស្វាយរៀងបានទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកម្សាន្តនិងលំហែកាយនៅថ្ងៃសម្រាកចុងសប្តាហ៍រមណីយដ្ឋានប្រាសាទព្រៃប្រសាក់ស្ថិតនៅទិសអាគ្នេយ៍នៃក្រុងស្វាយរៀងបើយើងធ្វើដំណើរចេញពីក្រុងស្វាយរៀងឆ្លងស្ពានកុយត្របែកទៅត្បូងតាមផ្លូវបេតុងនិងផ្លូវក្រាលកៅស៊ូមានចម្ងាយ16គីឡូម៉ែត្រពីក្រុងស្វាយរៀងប្រាសាទព្រៃប្រសាក់កសាងនៅមាត់ព្រែកទន្លេវៃកូស្ថិតនៅភូមិប្រសាក់ឃុំប្រសាក់ស្រុកស្វាយជ្រុំបើយើងទៅដល់រមណីយដ្ឋានប្រាសាទព្រៃប្រសាក់យើងឃើញដើមឈើតូចធំដុះជាជួរមានមែកសាខាត្រជាក់ត្រឈឹងត្រឈៃគួរឲ្យចង់អង្គុយលេងនិងដេកលំហែកាយប្រកបទៅដោយខ្យល់ធម្មជាតិបក់រំភើយរំភើយធ្វើឲ្យអារម្មណ៍ស្រស់ស្រាយណាស់នៅពីខាងមុខប្រាសាទតាមមាត់ព្រែកមានសង់ខ្ចោះប្រមាណជាង10ខ្ចោះហើយក្នុងកញ្ចោះនីមួយៗមានចងអង្រឹងសម្រាប់ឲ្យភ្ញៀវសម្រាប់លេងនិងមានម្ហូបកម្ងតាមភ្ញៀវត្រូវការដូចជាមាន់ដុតទឹកឃ្មុំត្រីរ៉ស់ដុតឬអាំងនិងបំពងត្រីគឺអ្នកភូមិនេសាទក្នុងព្រែកទន្លេវៃកូដូចជាត្រីរ៉ស់ត្រីក្រាញ់ត្រីអណ្ដែងទុនត្រីកេះត្រីឆ្ពិនត្រីឆ្លូញអន្ទង់លាក់និងលាក់មានទឹកគ្រឿងអន្លក់បន្លែធម្មជាតិមានកញ្ឆែតចូលភ្នំលាក់និងលាក់លោកគ្រូអាចារ្យអនអាយុ55ឆ្នាំជាឆ្មាំថែរក្សាប្រាសាទព្រៃប្រសាក់បានឲ្យដឹងថាប្រាសាទព្រៃប្រសាក់នេះបានកសាងឡើងក្នុងអំឡុងសតវត្សទី6សាងសង់អំពីឥដ្ឋភក់បើគិតមកដល់បច្ចុប្បន្នមានអាយុកាលជាង2000ឆ្នាំមកហើយហើយត្រូវបាក់បែកខូចខាតទាំងស្រុងនៅសល់តែគ្រឹះដោយសារសង្គ្រាមក្នុងសតវត្ស70យន្តហោះទម្លាក់គ្រាប់បែកចំតួប្រាសាទបណ្ដាលឲ្យខ្ទេចខ្លាយទៅជារណ្ដៅលោកគ្រូអាចារ្យបានបន្តថាប្រវត្តិប្រាសាទព្រៃប្រសាក់នេះកាលអំឡុងសតវត្សទី6ទួលនេះគឺជាកោះមួយដែលមានទឹកទន្លេព័ទ្ធជុំវិញជាទីកន្លែងចតសំពៅរបស់អ្នកជំនួញកាលនោះកាលស្ដេចមួយអង្គមកគង់នៅលើកោះនេះហើយបានកសាងប្រាសាទដើម្បីស្នាក់នៅនិងជាកន្លែងគោរពបូជាផងដែរនៅថ្ងៃមួយអ្នកជំនួញបានដឹកទំនិញឆ្លងកាត់កោះនេះស្រាប់តែមានខ្យល់ព្យុះបក់បោកយ៉ាងខ្លាំងបណ្ដាលឲ្យសំពៅនោះក្រឡាប់លិចចាក់មនុស្សចូលក្នុងទឹកទន្លេលងស្លាប់ជាច្រើនអ្នកបន្ទាប់មកស្ដេចមួយអង្គគេហៅថាស្ដេចព្រៃក្មេងបានបញ្ជាឲ្យពលសេនាយកសំពៅមួយទៅស្រង់មនុស្សដែលនៅរស់រានមានជីវិតមកលើកោះនិងទៅអូសសំពៅដែលលិចមកដាក់នៅលើកោះក្រោយមកក៏បានឲ្យពលជីករណ្ដៅកប់សំពៅនោះទុកកប់ទាំងទ្រព្យសម្បត្តិនៅក្នុងសំពៅនោះផងដែរនៅខាងត្បូងប្រាសាទហើយការកប់សំពៅនោះនៅជិតដើមពោមួយដើមចាស់ទុំហៅថាដើមពោកូកេរីគឺមានបារមីស័ក្តិសិទ្ធិណាស់កន្លែងលិចសំពៅគេហៅអូឆ្អឹងសក្រោយមកទៀតក៏មានសង្គ្រាមស្ដេចព្រៃក្មេងបាននាំមហេសីនិងពលសេនាឡើងលើសំពៅភៀសព្រះកាយចេញពីប្រាសាទព្រៃប្រសាក់ឬប្រាសាទព្រៃក្មេងនេះទៅលើកោះមួយទៀតនៅទិសខាងកើតចម្ងាយប្រមាណ9គីឡូម៉ែត្របច្ចុប្បន្នគេហៅព្រះពន្លាហើយនៅខាងលិចកប់សំពៅក៏មានដុះដើមស្វាយមួយដើមគេហៅស្វាយកាលដើមស្វាយកាលដ៏ធំនៅរហូតបច្ចុប្បន្នលោកគ្រូអាចារ្យហ៊ុនបានមានប្រសាសន៍ថាដើមស្វាយកាលនេះមានបារមីខ្លាំងណាស់ចាស់ទុំដំណាលតតគ្នាថាពេលអ្នកស្រុកធ្វើបុណ្យឬរៀបអាពាហ៍ពិពាហ៍កូនចៅហើយខ្វះចានស្លាបព្រាកែវគឺគេមកអុជធូបនៅក្រោមដើមស្វាយកាលរួចនិយាយសុំខ្ចីចាន500ស្លាបព្រា500កែវ500គឺមួយសន្ទុះឃើញចាននិងស្លាបព្រាកែវនៅក្នុងកញ្ជើគ្រប់ចំនួន500តាមការសុំខ្ចីពេលធ្វើបុណ្យរួចរាល់គឺអ្នកស្រុកយកមកសងវិញគ្រប់ចំនួនបើបែកឬបាត់ត្រូវទិញសងវិញក្រោយមកអ្នកខ្ចីធ្វើឲ្យបែកឬបាត់មិនទិញសងវិញពេលអ្នកក្រោយទៅខ្ចីលែងឲ្យដោយអ្នកខ្ចីគ្មានសច្ចៈរីឯដើមពោគោករីដើមប៉ុនកងរតេះមេសាខាមានអ្នកសច្ចាំងឈ្មោះទេពធីតាលោកតាត្រសក់សថែរក្សាទួលកប់សំពៅនិងដើមព
Today, ISP, get connected.